ជំរាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាដោយដែលអ្វីដែលបានសន្យាជូនពុកម៉ែបងប្អូនក្នុងការចែករំលែកអំពីបញ្ហាសុខភាពរោគស្ត្រីទូទៅក្នុងផ្នែកផ្លូវការរបស់ Melody Talk ដូច្នេះកុំអោយបងប្អូនរងចាំយូរយើងទៅជួបជាមួយនឹងអ្នកគ្រូរីសុកលីនដែលគាត់ជាគ្រូប្រឹក្សាសុខភាពរោគស្ត្រីទូទៅនៃក្រុមហ៊ុនសេហាផាប្រីកកម្ពុជាចង់ដឹងថាអ្នកគ្រូគាត់មានអ្វីចែករំលែកជូនពុកម៉ែបងប្អូនជាពិសេសបងបងស្ត្រីថ្ងៃនេះយើងនឹងជួបជាមួយនឹងអ្នកគ្រូដូចតទៅជំរាបសួរអ្នកគ្រូចាជំរាបសួរចាអ្នកគ្រូមានសំណួរច្រើនមែនតើតកតងជាមួយនឹងបញ្ហារដូវណាអ្នកគ្រូអញ្ចឹងខ្ញុំចង់ឲ្យអ្នកគ្រូបញ្ជាក់បន្តិចបាទនេះថាអ្វីទៅជាការមករដូវរបស់ស្ត្រីដែរចាអរគុណច្រើនអញ្ចឹងពាក់ព័ន្ធជាមួយនឹងជំនវិញទៅនឹងរឿងការមករដូវនេះគឺមានបងប្អូនស្ត្រីយើងច្រើនមែនតើដែលគាត់ជួបជាមួយនឹងបញ្ហានេះផ្ទាល់ចាអញ្ចឹងមុននឹងនេះខ្ញុំបកស្រាយថានៅពីក្រោយការមករដូវរបស់ស្ត្រីវាមានបញ្ហាអីខ្លះនេះខ្ញុំសូមណែនាំខ្លួនបន្តិចចាអញ្ចឹងនេះខ្ញុំជាអ្នកគ្រូសុកលិនដែលជាគ្រូប្រឹក្សាសុខភាពរោគស្ត្រីទូទៅនៅក្នុងក្រុមហ៊ុនសេហាផាវរិកកម្ពុជាចាអញ្ចឹងឃើញថាតាមរយៈបទពិសោធន៍នេះខ្ញុំកន្លងមកឃើញថាបងប្អូនស្ត្រីយើងស្ទើរតែគ្រប់គ្នាដែលគាត់កើតមាននៅបញ្ហាការមករដូវរបស់គាត់ចាចំពោះស្ត្រីខ្លះគឺគាត់អត់ទាន់ដឹងទេថាដូចដូចទៅហៅថាឈាមរដូវចាអញ្ចឹងនេះខ្ញុំចង់បញ្ជាក់បន្តិចឈាមរដូវវាគឺជាការដាច់នៅភ្នាស្ដៅរបស់ស្បូនដែលហូរតាមរយៈមាត់ស្បូនឆ្លងកាត់ទៅនឹងធ្វាមាសរបស់ស្ត្រីចាចាអញ្ចឹងបើវាកើតឡើងដោយសារតការដាច់នៃសតុភ្នាស្បូនចាអញ្ចឹងអ្នកគ្រូជួយបញ្ជាក់បន្តិចបានទេថាវ័យស្ត្រីបែបណាដែលគាត់នឹងត្រូវមករដូវហើយស្ត្រីបែបណានឹងគាត់នឹងឈានទៅដល់វ័យអស់រដូវគឺតកតងជាមួយនឹងអាយុណាគ្រូចាអរគុណតកតងជាមួយនឹងស្ត្រីយើងដែលគាត់ចាប់ដើមមានចូលវ័យមានរដូវហ្នឹងជាមធ្យមគឺគេគិតពីអាយុ13ឆ្នាំទៅ13ឆ្នាំអាយុ13ឆ្នាំប៉ុន្តែក៏មានបងប្អូនខ្លះគាត់អាចមកលឿនជាងនឹងឬក៏យឺតជាងនឹងបានន័យថាបងប្អូនខ្លះគាត់អាចមកអាយុ8ឆ្នាំ9ឆ្នាំក៏មានដែរអាស្រ័យទៅលើជីវភាពការរស់នៅរបស់គាត់ផ្ទាល់ចា៎អ្នកគ្រូចា៎បងប្អូនដែលគាត់មករដូវលឿនគឺអាចគាត់ស្ថិតនៅក្នុងជីវភាពធូរធារដោយសារតែគាត់ញ៉ាំនៅពពោះអាហារណាដែលល្អជំនួយទៅនឹងសុខភាពរបស់គាត់ច្រើនអត់សូវធ្វើការងារធ្ងន់ចឹងទៅតែក៏មានបងប្អូនស្ត្រីខ្លះគាត់ឈានចូលអវ័យ15ឆ្នាំ16ឆ្នាំគាត់អត់ទាន់មានការមករដូវទេឬក៏គាត់ទៅចាប់ផ្ដើមមករដូវចាដោយសារតែកត្តាជីវភាពរបស់គាត់ដូចគ្នាដែរចាចោចតកតងជាមួយនឹងវ័យអស់រដូវវិញអ្នកគ្រូចាចំពោះវ័យអស់រដូវដែលជាមធ្យមគឺអាយុគាត់ចាប់ពី45ឆ្នាំឡើងទៅ45ឆ្នាំគឺគាត់ចូលវ័យអស់រដូវហើយចានឹងចាគូអញ្ចឹងបានន័យថាកំឡុងពេលមករដូវរបស់ស្ត្រីគឺអាយុពី13ឆ្នាំឡើងទៅហើយអស់រដូវនៅអាយុ40តអាយុ45ឆ្នាំអ្នកគ្រូតកតងជាមួយនឹងពេលវេលាវិញក្នុងការមករដូវរបស់ស្ត្រីអ្នកគ្រូអាចបញ្ជាក់បន្តិចឬមួយក៏បញ្យល់ថាពេលវេលាបែបណាបានន័យថាគាត់មករដូវល្អហើយនឹងពេលវេលាបែបណាដែលគាត់មករដូវមិនល្អអ្នកគ្រូចាអរគុណព្រោះជាទូទៅស្ត្រីយើងដែលគាត់ចាប់ដើមមករដូវមួយវត្តរដូវរបស់គាត់ហ្នឹងគឺមានរយៈពេល3ថ្ងៃទៅ7ថ្ងៃចាដែលគេហៅថារដូវគាត់មកធម្មតាធម្មតាប៉ុន្តែបើថាឲ្យវាល្អតែម្ដងសុខភាពស្ត្រីនោះល្អគឺគាត់អាចមានរយៈពេល3ថ្ងៃឬក៏4ថ្ងៃចាតែបើសិនជាគាត់មកតិចជាងនេះចាបានន័យថាមកតែ2ថ្ងៃឬក៏1ថ្ងៃគឺបានន័យថាគាត់មានជំងឺណាមួយនៅពីក្រោយបញ្ហានេះឯងអូចាអញ្ចឹងបានន័យថានៅពេលដែលស្ត្រីគាត់មកពី3ថ្ងៃទៅមកមកទឹកឬមួយក៏គេហៅថា7ថ្ងៃហ្នឹងគេហៅថាវត្តរដូវធម្មតារបស់ស្ត្រីចាបើសិនជាគាត់មកមួយថ្ងៃ2ថ្ងៃបានន័យថាអត់ល្អទេរដូវហ្នឹងចាតកតងជាមួយនឹងសំណួរមួយចំនួនទៀតដែលបងប្អូនយើងតែងតែលើកសួរថាអាការៈអ្វីខ្លះដែលគាត់កើតមុនពេលដែលគាត់មករដូវមុនមួយថ្ងៃ2ថ្ងៃឬមួយក៏កំឡុងពេលដែលគាត់មករដូវម្ដងតើអ្នកស្ត្រីស្ត្រីនឹងគាត់មានអាការៈអ្វីខ្លះអ្នកគ្រូចាព្រោះតើតើជាមួយនឹងអាការៈនេះវាកើតមានស្ទើរតែគ្រប់ស្ត្រីប៉ុន្តែស្ត្រីខ្លះក៏គាត់អត់សូវមានទេគឺរដូវគាត់មកគឺមកដោយមិនប្រាប់មុនតែម្ដងគេហៅថាបងប្អូនមកលេងឲ្យប្រាប់មុនណាចាសម្រាប់បងប្អូនស្ត្រីខ្លះមុនការមករដូវរបស់គាត់នឹងគាត់មានលេចចេញនៅរោគសញ្ញាមកចំនួនដែលបញ្ជាក់ថាគាត់ជិតមករដូវឬក៏ស្ត្រីនឹងកំឡុងពេលមករដូវរបស់គាត់អីចាអាការៈនឹងអាចនឹងគាត់ចាប់ដើមប្រែប្រួលអារម្មណ៍របស់គាត់ទៅជាមោម៉ៅឆាប់ខឹងឆេវឆាវចឹងទៅចាហើយពេលខ្លះ
មិត្តភ័ក្តិឬក៏ក្រុមការងារក៏អាចសង្កេតតាមរយៈរឿងនេះដឹងដែរពេលខ្លះគាត់ចេះតែខឹងក្រុមការងារដោយសារតែគាត់ចិត្តមករដូវមានអអកមូនរបស់គាត់នឹងចាប់ដើមប្រែប្រួលហើយអញ្ចឹងគេតែនិយាយលេងថាអូគាត់នឹងអាចបងប្អូនចិត្តមកលេងហើយឬក៏ចិត្តមករដូវហីបានអារម្មណ៍អញ្ចឹងចានេះពាក់ព័ន្ធជាមួយនឹងអារម្មណ៍ដែរដែលយើងអាចសង្កេតពីខាងក្រៅមកដឹងហើយក៏មានទៀតដូចជាមានការឡើងមុនទៅនឹងលើផ្ទៃមុខឬក៏តាមដងខ្លួនមកចំនួនដែរចាអាចនឹងមានឡើងប្រេងសក់ហើយឈឺតាមសន្លាក់សាច់ដុំគាត់មានអារម្មណ៍រៀងឈឺក្បាលវល់មុខអស់កម្លាំងលហិតលហៃចាពេលខ្លះគាត់ឃ្លានអាហារខុសផ្លៃធម្មតាចាដែលជាទូទៅមិនដែលឃ្លានទេតែសម្រាប់តែមុនមករដូវ2ថ្ងៃឬក៏មួយថ្ងៃនឹងឃ្លាននេះឃ្លាននោះរហូតចានឹងយើងបញ្ជាក់ថាគាត់ចិត្តមករដូវឬក៏គាត់កំពុងមករដូវចាអ្នកគ្រូអរគុណច្រើនមែនតើអញ្ចឹងបានន័យថាមុនពេលមករដូវគឺមានអាការៈប្រែប្រួលច្រើនសម្រាប់នាងខ្ញុំផ្ទាល់តែម្ដងគឺពេលមុនមករដូវឬមួយក៏កំឡុងពេលមករដូវនឹងងួយតាគេងចាក៏បានន័យថារហិតរហៃទទួលស្គាល់ថារហិតរហៃអស់កម្លាំងច្រើនហ្នឹងហើយហើយចុះបើសិនជាយើងតាក់ទងជាមួយនឹងការកំឡុងពេលមករដូវវិញតើតើទម្លាប់ល្អបែបណាដែលស្ត្រីគួរធ្វើនឹងទម្លាប់មិនល្អបែបណាដែលស្ត្រីមិនគួរនឹងធ្វើនៅពេលមករដូវអ្នកគ្រូចាអូជាទម្លាប់តាក់ទងជាមួយនឹងទម្លាប់នេះមានបងប្អូនស្ត្រីយើងគឺគាត់កត់ខុសច្រើនដែរដែលមានបងប្អូនខ្លះគាត់ថាការញ៉ាំនៅពពួកភេទជ្ជៈកំប៉ុងគ្រឿងកូកាឬក៏ញ៉ាំជាមួយនឹងស្រាបៀយាស្រាក្ហមអីចឹងជំនួយនៃការមករដូវរបស់គាត់ឲ្យស្រួលឲ្យមករដូវអស់ចាប៉ុន្តែនៅពីក្រោយការញ៉ាំអាពពួកអស់នេះវាធ្វើឲ្យគាត់មានផលប៉ះពាល់ទៅនឹងសុខភាពជាពិសេសទៅនឹងស្បូនរបស់គាត់ផ្ទាល់ដែរចាអញ្ចឹងបើសិនជាគាត់កំពុងតែមករដូវឬក៏មុនមករដូវនេះអ្វីដែលល្អសម្រាប់គាត់កុំឲ្យគាត់ញ៉ាំពពួកភេទជ្ជៈកំប៉ុងឬក៏មានតកមានអីក្នុងនោះជាពិសេសស្រាបៀយាអីជាដើមចាហើយអ្វីដែលសំខាន់ឲ្យគាត់ញ៉ាំពពួកបន្លែបៃតងឲ្យបានច្រើនដែលជាប្រភេទអាហារដែលមានជាតិដែកចាពូជំនួយទៅនឹងស្បូនរបស់គាត់ដើម្បីឲ្យមានការមករដូវនឹងល្អដូចគ្នាដែរហើយមួយវិញទៀតគឺការធ្វើការងារធ្ងន់ចា៎ពូមានបងប្អូនយើងច្រើនគាត់ជាពិសេសបងប្អូនដែលគាត់មានជីវភាពរៀងខ្វះខាតគឺគាត់ធ្វើការងារធ្ងន់លើករបស់របរធ្ងន់ណាស់អត់ប្រមាណខ្លួនអញ្ចឹងធ្វើឲ្យការមករដូវរបស់គាត់ហ្នឹងក៏អត់ប្រក្រតីដែរណាអាចនឹងឈឺចាប់ឬក៏មានបញ្ហាជាច្រើននៅពីក្រោយបញ្ហានេះចា៎ចា៎ចាអឺបើតាមបទពិសោធន៍ផ្ទាល់នៃក្រុមហ៊ុនរបស់អ្នកគ្រូផ្ទាល់តែម្ដងណាអឺអ្នកគ្រូមានដំណោះស្រាយបែបណាដើម្បីឲ្យគាត់ដោះស្រាយទីមួយគឺព្រោះប្រសិទ្ធិភាពច្រើនគាត់តែងតើគាត់គិតថាមករដូវតិចឬមួយក៏ចុកពេលមករដូវអីទាំងអស់ហ្នឹងអញ្ចឹងអ្នកគ្រូមានដំណោះស្រាយល្អបែបណាដើម្បីឲ្យគាត់យកទៅអនុវត្តឬមួយក៏ប្រើប្រាស់ទៅបានប្រសិទ្ធភាពណាចាជាធម្មតាដែលខ្ញុំបានជួបបទពិសោធន៍មកជាច្រើនជាមួយនឹងការប្រឹក្សាក៏ដូចជាការថែទាំអតិថិជនផ្ទាល់ចា៎នៅពេលដែលគាត់កំពុងមករដូវឬក៏មុនមករដូវខ្ញុំតែងតែឲ្យគាត់ធ្វើការហាត់ប្រាណឲ្យទៀងទាត់ចា៎ដោយមិនចាំបាច់លើករបស់របរធ្ងន់ឬក៏ហាត់ប្រាណខ្លាំងពេកទេហើយជាពិសេសតកតងជាមួយនឹងការញ៉ាំចំណីអាហារការញ៉ាំចំណីអាហារនិងការថែទាំសុខភាពការផ្លាស់ប្ដូរការអារម្មណ៍របស់គាត់ចាធ្វើឲ្យអារម្មណ៍ស្រស់ស្រាយចាហើយអ្វីដែលសំខាន់គឺនាងខ្ញុំតែងតែឲ្យគាត់ញ៉ាំជាមួយនឹងម៉ៃលេឌីចំពោះបងប្អូនស្ត្រីដែលគាត់មានបញ្ហាតាក់ទងជាមួយនឹងការមករដូវរបស់គាត់ចាដូចជាឈឺចាប់ឬក៏រដូវអត់អស់អីជាដើមចានៅពេលដែលគាត់ញ៉ាំទៅសំបីតែមុនពេលមករដូវរបស់គាត់អត់ដឹងខ្លួនមុនដែរចាគឺបើន័យថាវាអត់ធ្វើទុកអត់ឲ្យយើងឈឺអត់ឲ្យយើងចុកលើកន្លះឬក៏អត់ឈឺតាមសាច់ដុំផ្សេងផ្សេងចឹងទៅចា៎គ្រូអញ្ចឹងគឺម៉ាលេឌីគឺមានប្រសិទ្ធភាពល្អមែនទែនសម្រាប់ការដោះស្រាយអញ្ចឹងអ្នកគ្រូនៅពេលដែលអតិថិជនឬមួយក៏អតិថិជនដែលនៅក្រោមការថែទាំរបស់អ្នកគ្រូនឹងគាត់បានប្រសិទ្ធភាពប្រមាណភាគរយដែរបើសិនជាយោទៅណាចា៎គ្រប់អតិថិជនទាំងអស់ដែលគាត់បានធ្វើការញ៉ាំហើយទាំងអ្នកគ្រូផ្ទាល់និងតាមដានសុខភាពគាត់ជាប្រចាំថ្ងៃគឺគាត់ញ៉ាំទៅគឺបានផលស្ទើរទៅគ្រប់គ្នាតែម្ដងចាអូល្អមែនទែនអញ្ចឹងនឹងខ្ញុំក៏គិតថាគួរតែសម្រេចចិត្តក្នុងការប្រើប្រាស់ដូចគ្នាចាហើយមួយទៀតអ្នកគ្រូជាទូទៅរដូវមួយម៉ាត់គឺវាច្រើនមែនតើអញ្ចឹងអ្នកគ្រូអាចចែករំលែកបានទេថាស្ត្រីគាត់តែងតែជួបអពិបត្តិអ្វីខ្លះបើតាមតើបទពិសោធន៍ដែលអ្នកគ្រូធ្លាប់ថែទាំអតិថិជនផ្ទាល់ណាអញ្ចឹងបានន័យថាអ្នកគ្រូធ្លាប់ជួបបញ្ហាតាក់ទងជាមួយរដូវអ្វីខ្លះក្នុងការថែទាំអតិថិជនចាជាច្រើនឆ្នាំដែលនេះខ្ញុំមានបទពិសោធន៍ទៅនឹងផ្នែកដោះស្រាយបញ្ហារោគស្ត្រីនេះគឺឃើញថាមានច្រើនមែនតើបញ្ហាពីក្រោយការមករដូវរបស់ស្ត្រីច
ចាហើយអ្វីដែលខ្ញុំជួបច្រើនបំផុតគឺមាន5ចំណុចធំធំនៅក្នុងហ្នឹងដែលគាត់ចាដែលបញ្ហារបស់គាត់ជួបជាប្រចាំថ្ងៃតែម្ដងចាគ្រប់ស្ត្រីដែលគាត់ចាប់ដើមមានរដូវចាទី1គាត់មានការមករដូវហ្នឹងតិចជ្រុលពេកចាតិចជ្រុលពេកហ្នឹងដូចខ្ញុំបានបញ្ជាក់ពីដើមអញ្ចឹងគាត់មកអត់គ្រប់3ថ្ងៃទេគាត់មកអាចតែមួយថ្ងៃហើយមួយថ្ងៃរបស់គាត់ហ្នឹងមកតែមួយតំណក់តិចតិចខ្លាំងមែនតើអត់មួយសម្លៃអនាម័យផងបើសិនជាយើងប្រៀបធៀបជាមួយនឹងការប្រើសម្លៃអនាម័យចាចាហើយបញ្ហាមួយទៀតគឺគាត់មករដូវច្រើនចាអស់ពីតិចហើយគាត់មកច្រើនពេកចាច្រើនជ្រុលពេកឬក៏រយៈពេលនៃការមករដូវរបស់គាត់ហ្នឹងយូរចាអាចនឹងគាត់មួយម៉ោងរបស់គាត់មកឡើងពេញសម្លៃមួយចឹងទៅចាឬក៏គាត់មកឡើងសោះអស់ពីខ្លួនតែម្ដងចាឡើងអស់កម្លាំងរហិតរហៃដោយសារតែធ្លាក់ឈាមនឹងវាច្រើនជ្រុលពេកចាហើយខ្លះទៀតគាត់មករយៈពេលកន្លះខែអីទៅអស់រដូវរបស់គាត់ចាចាអានេះក៏ជួបករណីច្រើនដែរចាហើយបញ្ហាមួយទៀតគឺគាត់ចារដូវគាត់មកអត់ទៀងទាត់ចាំមកអត់ទៀងទាត់ទេព្រោះជាធម្មតាវត្តរដូវរបស់ស្ត្រីយើងដឹងហើយ28ថ្ងៃឬក៏30ថ្ងៃជាមធ្យមគឺគាត់ចាប់ផ្ដើមមានវត្តរដូវរបស់គាត់វត្តរដូវទៀងទាត់របស់គាត់ចាប៉ុន្តែសម្រាប់ការមករដូវអត់ទៀងទាត់របស់គាត់នឹងគាត់អាចឈានចូលលើសរយៈពេលកន្លះខែអីបានគាត់មករដូវក៏មានដែរចាអញ្ចឹងអាហ្នឹងកត្តាដែលគាត់មករដូវអត់ទៀងទាត់ហ្នឹងក៏នេះខ្ញុំជួបច្រើនហើយវាមានរឿងច្រើនទៀតនៅពីក្រោយបញ្ហាទាំងអស់ហ្នឹងចាចុះមកថាវាមិនមែនមានតែប៉ុណ្្នឹងទេចាហើយមួយទៀតស្ត្រីដែលជួបច្រើនដូចគ្នាចាគឺគាត់មានបញ្ហាទៅនឹងរាំងរដូវរាំងរដូវតែម្ដងចាអ្នកខ្លះគាត់មានការបាត់នៅការមករដូវរបស់គាត់រយៈពេល6ខែ7ខែអ្នកខ្លះមួយឆ្នាំពីរឆ្នាំក៏មានដែរដែលគាត់តាក់ទងមកដើម្បីរកដំណោះស្រាយពីខាងយើងចាអញ្ចឹងបើន័យថាគាត់រាំងរដូវនេះចាភិកច្រើនដែលកើតមាននឹងចំពោះស្ត្រីដែលគាត់ចូលវ័យចិត្តចាចិត្តវ័យអស់រដូវហ្នឹងបានន័យថាវ័យបន្តពូជរបស់គាត់ហ្នឹងគាត់ចូលវ័យស្ទង់ជា30 40អីហ្នឹងគឺគាត់មានបញ្ហានេះច្រើនដែលគាត់តាក់ទងមកចាចានៅមានមួយទៀតកត្តាដែលតាក់ទងជាមួយនឹងការចុកចាប់ខ្លាំងពេលគាត់មករដូវដូចគ្នាដែរចាចាគឺមានបងប្អូនខ្លះគាត់ចុករហូតដល់គីណាល់អីជួយគាត់លេងបានណាគាត់ទ្រាំទ្រាំខ្លាំងចាចុកខ្លាំងមែនតើចារហូតដល់ដេកយំរនៀលក៏មានចាចាហ្នឹងទាំង5ចំណុចនេះវាពាក់ព័ន្ធជាមួយនឹងវិបត្តិធំធំរបស់ស្ត្រីដែលគាត់មានការមករដូវចាចាអញ្ចឹងដើម្បីកាន់តែច្បាស់ពីជំងឺទាំងអស់ហ្នឹងយើងចាំជួបគ្នានៅវីដេអូក្រោយចាអរគុណច្រើនអ្នកគ្រូក្នុងការចែករំលែកតកតងជាមួយនឹងបញ្ហាសុខភាពរោគស្ត្រីអញ្ចឹងបើសិនជាបងប្អូនមានបញ្ហាឬមួយក៏មានចម្ងល់តកតងជាមួយនឹងបញ្ហារោគស្ត្រីតកតងជាមួយរដូវមិនទៀងចុកចាប់ពេលមករដូវឬមួយក៏រាំងរដូវផ្សេងផ្សេងបងប្អូនអាចខមមិនចូលទៅក្នុងវីដេអូនេះឬមួយក៏បងប្អូនអាចតម្លាក់លេខទូរស័ព្ទដើម្បីទទួលការប្រឹក្សាដកថ្លៃពីអ្នកគ្រូរីសុកលីនផ្ទាល់តែម្ដងអញ្ចឹងថ្ងៃនេះនាងខ្ញុំសេរ័តនឹងគ្រូប្រឹក្សាសុខភាពសូមអរគុណសូមជម្រាបលាជម្រាបសួរបងប្អូនទាំងអស់គ្នាជាពិសេសបងប្អូនស្ត្រីតើលោកអ្នកកំពុងតែមានបញ្ហារោគស្ត្រីរ៉ាំរ៉ៃនិងបញ្ហាសម្រស់មានដែរឬទេសូមកុំអស់សង្ឃឹមនិងកុំបណ្តោយឲ្យជំងឺរ៉ាំរ៉ៃរំខានដល់ការរស់នៅរបស់លោកអ្នកទៀតអីថ្ងៃនេះនាងខ្ញុំសូមណែនាំលោកអ្នកឲ្យស្គាល់ពីផលិតផលធម្មជាតិ My Lady ដែលបាននឹងកំពុងមានការគាំទ្រយ៉ាងខ្លាំងពីសំណាក់បងប្អូនស្ត្រីដែលបានប្រើប្រាស់និងបានជាសះស្បើយ My Lady ផ្សំពីរុក្ខឱសថធម្មជាតិចំនួន17មុខត្រូវបានផលិតតាមស្តង់ដារអន្តរជាតិធានាទាំងគុណភាពនិងប្រសិទ្ធភាពជាមួយការវេចខ្ចប់មានអនាម័យខ្ពស់បំផុតរសជាតិឈ្ងុយប្រហើរគួរឲ្យចង់ទទួលទានហេតុអ្វីបានជាលោកអ្នកត្រូវទទួលទាន My Lady ព្រោះ My Lady អាចដោះស្រាយបញ្ហារបស់ស្ត្រីបានដូចជាបញ្ហាធ្លាក់សរ៉ាំរ៉ៃរមាស់មានក្លិនបំបត្តិការចុកចាប់ពេលមករដូវជួយឲ្យរដូវមកទៀងទាត់ជួយរឹតបន្តឹងសាច់ដុំទ្វារមាសជួយការពារភាពស្ងួតរមាស់ក្លិនមិនល្អរបស់ទ្វារមាសជួយរឹតបន្តឹងដើមទ្រូងឲ្យតឹងណែនល្អជួយបំបត្តិផ្សិតបាក់តេរីអាឡែស៊ីនិងសាច់ដុសជួយបញ្ហារលាកស្បូននិងស្រុតស្បូនជួយសម្រួលប្រព័ន្ធរំលាយអាហារក្រពះពោះវៀនជួយសម្រួលបញ្ហាសន្លាក់ឈឺក្បាលចង្កូមចង្កេះឆ្អឹងខ្នងនិងការពារជំងឺរោគស្ត្រីជាច្រើនទៀតជួយបញ្ហាមុខមុនមុខជួមជួយឲ្យស្បែកមានសំណើមភ្លឺរលោងបែបធម្មជាតិក្មេងជាងវ័យចំណាយលុយតិចចំណេញពេលវេលាដំណោះស្រាយមានប្រសិទ្ធភាពខ្ពស់ចង់បានសុខភាពល្អរស់នៅដោយសុវត្ថិភាពគួរជ្រើសរើស My Lady លើសពីនារីធម្មតា